បាទពុកម៉ែបងប្អូនថ្ងៃនេះរាជុនេះរាជុរាជុក៏គាត់ចង់ទីទៅម៉ាតស្មើគាត់ទៅទីខ្លះបាទអញ្ចឹងពុកម៉ែបងប្អូនទៅមួយគ្នាទាំងអស់គ្នា
ងចុចរូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីៗអំពី Channel របស់ខ្ញុំបន្តទៀតពុកម៉ែបងប្អូនបាទ។